បាទសួស្តីលោកគ្រូអ្នកគ្រូនេះគឺជាវីដេអូទី2តពីភាគ1បាទអញ្ចឹងយើងនិយាយអំពីអឺកន្លែងព័ត៌មានសម្រាប់សិស្សអញ្ចឹងកន្លែងនេះគឺយើងចូលមកបំពេញព័ត៌មានសម្រាប់សិស្សបាទអញ្ចឹងនៅក្នុងព័ត៌មានសម្រាប់សិស្សនេះគឺដូចក្នុងសៀវភៅធំយើងអញ្ចឹងបាទយើងបំពេញឈ្មោះបញ្ចូលមកអញ្ចឹងមកហើយយើងវាយឈ្មោះរីប៉ែក៏បានដែរហើយយើងវាយហើយយើងនឹងចាប់ផ្ដើមរៀបបាទហើយនៅក្នុងការបំពេញបញ្ជីនេះគឺកន្លែងយុនេះខ្ញុំ lock សោហើយបាទកុំឲ្យអ្នកនរគ្នាប៉ះរូបមន្តហើយកន្លែងនេះគឺខ្ញុំបិទដែរហើយចំណែកឈ្មោះគឺយើងអាចវាយបានបាទយើងវាយបញ្ចូលឈ្មោះហ្នឹងមកគឺវា load cell មកថ្មីថ្មីបន្តទៀតរហូតចឹងណាគ្រូមានសិស្សប៉ុន្មានវាយប៉ុណ្ណឹងមកបាទហើយបើយើងលុបគឺវាបាត់ទៅវិញចឹងហើយចំណែកពេលដែលយើងវាយហើយអញ្ចឹងនេះគឺជាឈ្មោះដែលខ្ញុំវាយខ្ញុំឧបមាថាខ្ញុំអាចរៀបឈ្មោះហ្នឹងឲ្យត្រូវតាមកន្លែងវាវិញបាទអញ្ចឹងឈ្មោះនេះគឺទម្រៀបហើយហើយបន្តមកទៀតយើងចុចយើងចង់ឲ្យវាត្រឡប់មកវិញគឺយើងចុចទៅរៀបឈ្មោះហ្នឹងមកវិញបាទបាទកន្លែងហ្នឹងគឺមានប៉ុណ្ណឹងហើយកន្លែងនេះគឺយើងអាចលាក់ជួរបើសិនជាយើងវាយហើយយើងលាក់ជួរទៅយើងចុចមកវិញគឺបង្ហាញជួរបាទហើយក្នុងការប្រើប្រាស់ពេលដែលយើងវាយហើយអស់ចឹងកន្លែងនេះគឺយើងចុច save PDF បាទ save PDF នេះនៅពេលដែលយើងដាក់ឯកសារនៅកន្លែងណាឧទាហរណ៍ខ្ញុំដាក់ឯកសារនេះនៅលើនេះគឺដាក់លើ desktop ចឹងពេលខ្ញុំ save PDF គឺឯកសារហ្នឹងវានឹងរត់ទៅកាន់ desktop របស់ខ្ញុំដែរបាទនេះគឺ desktop គឺមាននៅកន្លែងនេះបាទអញ្ចឹងខ្ញុំសូមបើកអញ្ចឹងនេះឯកសារហ្នឹងគឺវានឹងមកកន្លែងហ្នឹងហើយបាទអញ្ចឹងខ្ញុំសូមបង្ហាញកន្លែងហ្នឹងហើយលក្ខខណ្ឌពិសេសក្នុងការប្រើបញ្ជីនេះគឺលោកគ្រូអ្នកគ្រូប្រើតែកន្លែងនេះមួយទេគឺវានឹងរត់ទៅគ្រប់គ្រប់បញ្ជីទាំងអស់នៅក្នុងប្រព័ន្ធរបស់យើងអញ្ចឹងពេលនៅពេលដែលយើងមានបញ្ហាយើងត្រូវមកកែនៅកន្លែងនេះទាំងអស់អ្នកទាំងអស់គ្នាបាទមើលមួយមួយទៀតឧបមាថាយើងក្នុងសិស្សថ្មីសិស្សថ្មីសិស្សថ្មីឧទាហរណ៍ខ្ញុំមានសិស្ស12នាក់ខ្ញុំវាយបញ្ចូលអញ្ចឹងណាអញ្ចឹងនៅពេលដែលខ្ញុំបញ្ចូលសិស្សហ្នឹងហើយស្រាប់តែខែក្រោយហ្នឹងញខែហ្នឹងខ្ញុំទៅធ្វើបញ្ជីផ្សេងផ្សេងទៀតដូចថាខ្ញុំមានបញ្ជីប្រចាំខែវិច្ឆិកាអញ្ចឹងអញ្ចឹងខ្ញុំបានបញ្ចូលមកអញ្ចឹងគឺឈ្មោះហ្នឹងគឺគាត់នឹងរត់មកកន្លែងហើយខ្ញុំបានដាក់ច្បាប់អត់ច្បាប់អីអញ្ចឹងណាអញ្ចឹងមានន័យថាបញ្ជីហ្នឹងខ្ញុំប្រើកាយអញ្ចឹងនៅពេលខ្ញុំការអញ្ចឹងហើយឧបមាថាបើមានសិស្សថ្មីចូលមកទៀតលោកគ្រូអ្នកគ្រូគ្រាន់តែបញ្ចូលបញ្ចូលសិស្សនឹងថ្មីនឹងដដែលមកប៉ុន្តែសិស្សថ្មីនឹងគឺអត់ចាំបាច់រៀបចំណាត់ថ្នាក់ទៀតទេមានន័យថាក្នុងមួយបញ្ជីហ្នឹងយើងបញ្ចូលសិស្សម្ដងយើងវាយម្ដងសរុបហើយយើងរៀបតែម្ដងគត់ក្រៅពីហ្នឹងយើងអត់ចាំបាច់រៀបទៀតទេបាទយើងគ្រាន់តែបញ្ចូលឈ្មោះថ្មីថ្មីមកពីក្រោមមកទៀតមកតែយើងមិនចាំបាច់រៀបទៀតទេឧបមាថាបើសិនជាលោកគ្រូច្រឡំរៀបក៏បានដែររៀបហើយអញ្ចឹងទិន្នន័យនៅអាបញ្ជីផ្សេងផ្សេងគឺវានឹងខុសអញ្ចឹងណាវានឹងរត់ខុសជួរគ្នាអញ្ចឹងតែខុសឈ្មោះខុសអីប៉ុន្តែបើសិនបើយើងច្រឡំចុចយើងច្រឡំចុចហើយយើងអាចចុចអានេះព្រោះក្នុងក្នុងកន្លែងទៅរៀបឈ្មោះនេះយើងអាចចុចបានពីរដងមានន័យថាយើងទៅរៀបសិស្សនឹងឲ្យឡើងទៅវិញម្ដងឲ្យឡើងតាមឈ្មោះហើយក៏យើងចង់ចុចម្ដងទៀតវានឹងត្រឡប់មកកន្លែងដើមវិញបាទអញ្ចឹងគឺកន្លែងហ្នឹងគឺជាលក្ខណៈពិសេសរបស់ប្រព័ន្ធរបស់យើងបាទអញ្ចឹងវីដេអូហ្នឹងគឺមានតែប៉ុណ្្នឹងទេ។